ចាសសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងអ្នកគ្រូសាងជាថ្មីម្ដងទៀតហើយអ្នកគ្រូមានឈ្មោះថាអ្នកគ្រូពឿនស្រីតាហើយនៅថ្ងៃនេះដែរអ្នកគ្រូក៏មាននៅមេរៀនថ្មីដើម្បីមកបង្រៀនកូនកូនទាំងអស់គ្នាដែរចាតែឥឡូវនេះមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នាអាននឹងថាតាមនៅមេរៀនចាស់ជាមួយនឹងអ្នកគ្រូសិនចាឥឡូវនេះកូនកូនទាំងអស់គ្នាមើលមកលើក្តារខៀនទាំងអស់គ្នាចាឥឡូវនេះខ្ជុញជំនះ33តួកខកខងចឆចឆញដថដថណតថតថណបហបហមយរលវសហលអចាឥឡូវនេះកូនកូនទាំងអស់គ្នាអានជាមួយនឹងអ្នកគ្រូរួចរាល់ហើយដែរតែអ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នាអានជាមួយនឹងអ្នកគ្រូម្ដងទៀតចាខ្ជុញជំនះ33តួកខកខងចឆចឆញដថដថណតថតថណបផបផមយរលវសហលអចាឥឡូវកូនកូនទាំងអស់គ្នាបានអាននឹងថាតាមជាមួយនឹងអ្នកគ្រូរួចរាល់មកហើយឥឡូវនេះអ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នារៀននៅមេរៀនថ្មីជាមួយនឹងអ្នកគ្រូតោះជួយជំនះទី5អក្សរងចាអក្សរងបញ្ចាក់ម្ដងទៀតអក្សរងងើបចាអក្សរងងើបម្ដងទៀតអក្សរងងើបចាឥឡូវអ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នារៀនពីការសរសេរគំនូសវិញម្ដងចាឥឡូវនេះកូនកូនទាំងអស់គ្នាមើលមកលើនៅក្តារខៀនចាទី1កូនត្រូវគូសគំនូសកោងទី2កូនត្រូវគូសពីលើចុះមកក្រោមទី3កូនត្រូវទាញពីក្រោមឡើងទៅលើទី4កូនត្រូវទាញពីលើចុះមកក្រោមវិញទី5កូនត្រូវគូសគំនូសត្រង់ពីក្រោមឡើងទៅលើទី6កូនត្រូវគូសគំនូសកោងគំនូសកោងជារង្វង់ទី7កូនត្រូវគូសគំនូសកោងចាបញ្ចាក់ម្ដងទៀតទី1កូនត្រូវគូសគំនូសកោងទី2កូនត្រូវគូសគំនូសត្រង់ទី3កូនត្រូវគូសគំនូសត្រង់ពីក្រោមឡើងទៅលើទី4កូនត្រូវគូសពីលើចុះមកក្រោមទី5កូនត្រូវគូសគំនូសត្រង់ពីក្រោមឡើងទៅលើវិញទី6កូនត្រូវគូសជាកោងជារង្វង់ទី7កូនត្រូវគូសគំនូសកោងចា៎ឥឡូវនេះកូនកូនទាំងអស់គ្នាបានរៀនគូសពីរបៀបគូសគំនូសអក្សររួចរាល់មកហើយតែឥឡូវនេះអ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នាអានជាមួយនឹងអ្នកគ្រូម្ដងទៀតខ្ជុញជំនះទី5អក្សរងចាម្ដងទៀតខ្ជុញជំនះទី5អក្សរងអក្សរងងើបចាម្ដងទៀតអក្សរងងើបម្ដងទៀតឲ្យកូនអានឲ្យបានច្បាស់អក្សរងងើបចាចាឥឡូវនេះមេរៀនអក្សរងរបស់អ្នកគ្រូត្រូវបានបញ្ចប់តែមុននឹងបញ្ចប់មេរៀនអ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នាជួយធ្វើកិច្ចការផ្ទះ
nâng riêng án sử dụng tên được tiếp bằng thang thiệp phòng. Ông quân chân án xin lạc tạm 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 sử dụng nào video đã bắt được rút tăng bị đăng hồn cho và xin ba con côn trong bàn lời video thông minh máy xong rồi chọn like Facebook page bên đọc bài nhá International School nâng channel YouTube xin lạc bên đọc bài nhá. Ông quân xong rồi kìa. It has all say, come shall